ក្រសួងធនធានទឹកនិងឧតុនិយមសេចក្តីជូនដំណឹងស្តីពីការវិវត្តនៃអាកាសធាតុនិងធាតុអាកាសក្រសួងធនធានទឹកនិងឧតុនិយមសូមជម្រាបជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបអំពីស្ថានភាពវិវត្តនៃអាកាសធាតុនិងធាតុអាកាសនៅក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យបានជ្រាបថាសម្ពាធធាតុដែលកំពុងគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងបានវិវត្តទៅជាព្យុះទី1ឈ្មោះ Wutip ក្នុងឆ្នាំ2025បានមានឥទ្ធិពលមកលើរបបខ្យល់មូសុងនិរតីសមុទ្រអានដាមែនឈូងសមុទ្រថៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យមានអាកាសធាតុក្នុងប្រទេសកម្ពុជាផ្ទៃមេឃមានពពកច្រើនមានភ្លៀងធ្លាក់ពីតិចទៅបង្គួរជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលគ្របដណ្ដប់ស្ទើរទូទាំងប្រទេសរលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.75 ម៉ែត្រសូមបញ្ជាក់ថាព្យុះនេះពុំមានឥទ្ធិពលខ្លាំងមកលើព្រះរាជាណាចក្រកម្ពុជានោះទេ